ប្រសិទ្ធនាមឲ្យឈ្មោះថាបុណ្យកឋិនសាមគ្គីអញ្ចឹងកឋិនទានសាមគ្គីហើយបុណ្យអង្គកឋិនទានសាមគ្គីមានន័យថាជាកម្មវិធីបុណ្យដែលមិនមែនធ្វើតែម្នាក់ឯងទេគឺរួមគ្នាដើម្បីធ្វើហើយបើរួមគ្នាធ្វើអញ្ចឹងកម្លាំងច្រើនអញ្ចឹងគេហៅថាសាមគ្គីចុះពាក្យថាកឋិននោះមានន័យថាម៉េចក្នុងព្រះត្រៃបិដកលោកថាទេសញ្ញេវធម្មានังសង្កហូសមវាយូនាមកម្មังនាមថយំនិរុត្តេជាញ្ញាអភិលិបោយតិទាំងកថេណังមហាវគ្គភាគ8នៃគម្ពីរព្រះត្រៃបិដកលោកពូលថាសភាវធម៌ចាប់ផ្ដើមកើតមានតាំងតែពីមានប្រសងចូលចាំវសាមកម្លេះរហូតលោកបវារណារួចកិច្ចការដែលត្រូវធ្វើឈ្មោះដែលត្រូវហៅអំពើដែលត្រូវធ្វើទាំងអស់ជារូបធម៌ជានាមធម៌រួមបញ្ចូលគ្នាលោកហៅថាកឋិនដូចជាស្ដាប់មិនទាន់យល់អដ្ឋកថាសមន្តបាសាទិកាលោកបញ្ជាក់ថាយេសុរូបាទីសុសតិកថេណังនាមសមោធិនមិស័យភាវូបើរូបធម៌និងនាមធម៌រួបរួមជួបជុំគ្នាហើយកើតឡើងជាកឋិនរូបធម៌គឺធម៌មានរូបស្បងស្បៃត្រៃជាពោននាមធម៌គឺបល័យលោកសោតមើលអត់ឃើញអ្នកដែលគេចេះភាសាបល័យគេប្រែតាមអត្ថប្រែតាមធាតគេប្រែតាមអត្ថតាមធាតកថាធាតគេប្រែថារស់នៅបានដោយក្រគេប្រែថាពូលសសើរមួយទៀតគេប្រែថាខ្ជាប់ខ្ជួនឬក៏ថិតថេរឬក៏កាន់យកព្រមអញ្ចឹងច្រើនជីវិតដែលរស់នៅបានដោយក្រកថតិជីវៈតៃតិជាកថាណังជាកថាណោរុក្ខោដើមឈើដែលគេកាប់ចុះបោះទៅក្នុងដីវាមិនងាយដោះលូតលាស់ឲ្យកើតឡើងបានដូចជាឈើស្នឹងដែលគេបោះទៅក្នុងដីវាមិនចេះតែកើតគេថាកថាណังវាមិនមែនចេះតែកើតខែប្រគុណចែកប្រសាទចេះអីទេដូច្នេះសភាវៈដែលរស់នៅបានដោយក្រមិនងាយដោះឲ្យកើតឡើងនេះគេហៅថាកឋិនខ្លះថាមិនឈើស្នឹងនឹងសំដៅលើដោះទេសំដៅចងក្រៀកនៅអានិសង្ឃកំឲ្យខ្ចាត់បាត់ឆ្ងាយទៅលោកថាបញ្ចអានិសង្ឃសេអញ្ញថកន្តងអតត្វាកថតិសង្កណ្ហាតិតិជាកឋិនังសភាវៈចងទុកក្រៀកទុកនៅអានិសង្ឃទាំង5កំឲ្យថិតថេកំឲ្យបាត់ឲ្យថិតថេរនៅរហូតអស់កឋិនខេតខ្លះទៀតថាធិរដ្ឋេនជាកឋិនังសភាវៈរឹងមាំហៅថាកឋិនសត្រាបុរាណថាសម័យប្រពុតកសបៈអ្នកធ្វើបុណ្យនឹងមុនគេឈ្មោះគាត់ថាកឋិនបានគេហៅបុណ្យកឋិនទីគាត់ទៅកឋិននេះក៏ឈ្មោះប្រែបានច្រើនម្លេះបត្រៃ3ដកភាក10គេព្រះតែឈើស្ដឹងឈើ4ដើមសម្រាប់គេចងឲ្យតឹងទាញកណាត់ឲ្យតឹងដេធ្វើជាពក្នុងបុណ្យកឋិនកឋិននឹងព្រះតែឈើស្ដឹងនោះមកបាបទៅទៀតបើអញ្ចឹងយើងយកកលែងតែស្រួលស្ដាប់ពាក្យថាបុណ្យកឋិនគឺជាកម្មវិធីបុណ្យមួយដែលគេដង្ហែស្បង់ស្បៃត្រៃជាពយកទៅប្រគេនដល់ព្រះសង្ឃជាអំណោយដែលភិក្ខុសង្ឃខំចាំភាសាអស់3ខែហើយបវារណារួចហើយគេប្រគេនរង្វាន់ប្រគេនអំណោយដល់លោកហើយលោកទទួលយកស្បង់ស្បៃត្រៃជាពនឹងទៅក្រាលគ្រងជាកឋិនអញ្ចឹងងាយយល់ជាងកឋិននេះបានជាកើតឡើងពុទ្ធបំណងមានច្រើនពុទ្ធបំណងទី1អនុគ្រោះដល់វិន័យដោយប្រពុតត្រង់ពិចារណាឃើញថាពុទ្ធសាសនាដែលអាចឋិតនៅបានអាស្រ័យព្រះវិន័យបើវិន័យនៅពុទ្ធសាសនានៅអញ្ចឹងអនុញ្ញាតកឋិននេះមនុស្សភិក្ខុសង្ឃដែលអាចក្រាលគ្រងកឋិនបានតាល់តលោកចេះវិន័យអញ្ចឹងទៀមទាឲ្យរៀនវិន័យអញ្ចឹងមានន័យថាអនុគ្រោះដល់វិន័យគឺគេត្រូវតែរៀនវិន័យរហូតបើមិនចេះវិន័យមិនអាចទទួលកឋិនបានអត់ចេះបវារណាអត់ចេះចាំភាសាមិនអាចទទួលកឋិនបានទី2អនុគ្រោះដល់ព្រះសង្ឃគឺជារង្វាន់លើកទឹកចិត្តដែលភិក្ខុសង្ឃខំជួយថែរក្សាបប្រតិបត្តិថារសាការពីសាសនានេះច
ចំណាយពេលវេលាចំណាយរូបរាងកាយមកបួសដើម្បីប្រតិបត្តិត្រត្រង់សាសនាអញ្ចឹងប្រគិនរង្វាន់លើកទឹកចិត្តដល់ភិក្ខុសង្ឃឲ្យលោកបានរួចចាអាបត្តិមួយចំនួនផងឲ្យលោកបានរង្វាន់ផងអញ្ចឹងទៅបានអានិសង្ឃរបស់លោកផងទី3អនុគ្រោះដល់វត្តអារាមសហគមន៍មនុស្សសម្រាប់ប្រើប្រាស់មានវត្តអារាមឬក៏ទីតាំងណាមួយបើយើងចង់កសាងកុដិសាលាព្រះវិហារបឋនោបច្ចេកដីតនុបស្ពានថ្នល់សាលារៀនមន្ទីរពេទ្យធ្វើម្នាក់ឯងតឹងណាហើយបើរួមគ្នាបានខ្លាំងជាកម្លាំងសាមគ្គីប៉ុន្តែបើរួមគ្នាទៅដើររៃតាមផ្ទះវាមិនងាយបានទេមិនងាយបានមលៀនមលៀនទេក៏ប៉ុន្តែដល់ទៅតាមរយៈរូបភាពនៃបុណ្យកឋិននេះច្រោបក្រំផ្លាកនៃបុណ្យកឋិននេះលុយរាប់លានវាមកដល់វត្តឯងដូច្នេះអនុគ្រោះដល់វត្តអនុគ្រោះដល់ការសាងសង់ផ្សេងផ្សេងកឋិនតែស្បង់ស្បៃត្រៃជីពរទេបច្ច័យគេយកកសាងអីក៏បានឲ្យតែគេមានទិសដៅទុកឧបមាថាធ្វើកឋិនសាមគ្គីដើម្បីប្រមូលបច្ច័យកសាងកុដិក៏ទៅដើម្បីប្រមូលបច្ច័យកសាងសាលារៀនក៏សាលារៀនទៅកសាងមន្ទីរពេទ្យក៏មន្ទីរពេទ្យទៅឲ្យតែយើងបានកំណត់ទិសដៅទុកដូច្នេះកឋិនតែស្បង់ស្បៃត្រៃជីពរទេបច្ច័យយើងអាចកសាងជាអ្វីក៏បាននៃត្រង់នេះហើយគឺជាការអនុគ្រោះដល់សហគមន៍ដល់វត្តអារាមហើយការកសាងទៅប្រយោជន៍ដើម្បីអីដើម្បីមនុស្សយើងមកប្រើអាដែលកសាងជាកុដិសាលាព្រះវិហារសាលារៀនស្ពានថ្នល់មន្ទីរពេទ្យសម្រាប់ប្រើការឲ្យមនុស្សយើងវិញដដែលកសាងសេនាសនៈកុដិសាលាយើងមកនៅភិក្ខុសង្ឃស្នាក់នៅកូនអ្នកក្រីក្រមករៀនសូត្រស្នាក់នៅដូច្នេះយើងឃើញថាជួយដល់ផលប្រយោជន៍មនុស្សដដែលនៅក្នុងសង្គមចឹងអ្នកខ្លះថាធ្វើកឋិននឹងបាត់លុយអស់រាប់លានមួយឆ្នាំមួយឆ្នាំតាមពិតវាអត់បាត់ទេវាគ្រាន់តែដូរគ្នាកាន់បើមិនធ្វើបុណ្យកឋិនទេអាលុយក្នុងហិបនឹងវាអត់ងាយចេញរួចទេអញ្ចឹងវាគ្រាន់តែកម្រើកលុយនឹងចេញពីក្នុងហិបស្ទុះទៅចូលដៃចូលកប៉ាល់អ្នកក្រីក្រខ្លះចូលតាមរយៈណាចូលតាមរយៈគេទិញបន្លែទិញសាច់ទិញផ្លែឈើទិញនំចំណីទិញត្រីទិញភេសជ្ជៈទិញផ្កាភ្ញីអញ្ចឹងគេចេះតែបានណាហើយអ្នកជិះឡានជិះម៉ូតូមកចាក់សាំងអ្នកឡានក៏បានអ្នកឆាយ៉ាំក៏បានអ្នករោងក៏បានអ្នកចុងភៅក៏បានហើយដល់តែបានលុយបានកាក់យកមកកសាងទៅទិញគ្រោះទិញដែកទិញខ្សាច់ទិញស៊ីម៉ងដូច្នេះលុយវាទៅនៅដៃអ្នកលក់គ្រោះលក់ខ្សាច់លក់ស៊ីម៉ងអញ្ចឹងមានន័យថាបើមិនធ្វើបុណ្យកឋិនទេអាលុយរាប់លានហ្នឹងក៏វាអត់ចេញពីហាប់ដែរវានៅដេកស្ងៀមឥឡូវកុំឲ្យវានៅស្ងៀមឲ្យវាបង្រើការមនុស្សចឹងវាអត់បាត់ទៅណាទេវាគ្រាន់តែចេញពីយើងទៅចូលដៃអ្នកដទៃចែកគ្នាកាន់ចឹងឯតាដូច្នេះឲ្យសេដ្ឋកិច្ចនឹងដើរអញ្ចឹងហើយញោមញាតពុទ្ធបរិស័ទតាមរយៈកម្មវិធីបុណ្យហ្នឹងលុយវាកម្រើកស្រួលហ่ะហើយបើអត់មានបុណ្យកឋិននេះទេជួនកាលអ្នកណាដែលមានច្រើនក៏ច្រើនទៅអ្នកអត់ក៏អត់ទៅអញ្ចឹងយើងអាចចែករំលែកគ្នាតាមរយៈបុណ្យកឋិនអ្នកខ្លះក៏បានចូលបុណ្យរហូតដល់ចែកណោយសពុតខោអាវសិស្សសាលាមានសភៅបិចអីទៀតផងនេះតាមរយៈជ្រោកក្រោមរូបភាពហ្នឹងញ៉ាំងសាមគ្គីធម៌ឲ្យកើតឡើងនៅក្នុងសង្គមនេះអនុគ្រោះដល់វត្តអារាមដល់សហគមន៍នៃការរស់នៅមួយទៀតអនុគ្រោះដល់ពុទ្ធបរិស័ទអ្នកណាធ្វើកឋិនគេថាជាមនុស្សឆ្លាតមានបញ្ញាខ្លាំងពីព្រោះអីទី1ជាទៀនជាប់តាក់តងតាមព្រះវិន័យជាទៀនឆ្លាតធ្វើឲ្យអ្នកធ្វើទៀនមានបញ្ញាឆ្លាតទី2បុណ្យកឋិននៃទៀននេះគឺជាទៀនជាប់តាក់តងដោយពុទ្ធបញ្ញត្តិនិងអនុញ្ញាតផ្ទាល់អត់មានណានាសុំទេព្រះអង្គអនុញ្ញាតឯងបុណ្យដតីមានគេទៅសុំបុណ្យកឋិនអត់មានណានាសុំសោះព្រះអង្គអនុញ្ញាតឯងអញ្ចឹងមកបុណ្យទាំងអស់មានតែកឋិននឹងមួយទេជាបុណ្យរបស់ព្រះម្ល៉ោះហើយណានាធ្វើកឋិនឈ្មោះថាបូជាដល់ពុទ្ធបំណងហើយដែលថាបានបុណ្យខ្លាំងនោះវាបានត្រង់ណាថាវាក្តោបគ្រប់បុណ្យទាំងអស់អ្នកធ្វើបុណ្យកឋិនបានគ្រប់មុខនិមន្តព្រះសង្ឃចម្រើនព្រះបរិត្តយើងអង្គុយស្ដាប់ព្រះបរិត្តលោកជយន់តោឲ្យយើងគឺចម្រើនបជនឲ្យយើងលើកសេរីសួស្ដីឲ្យយើងចម្រើនបជនណានោះចម្រើនបជនឲ្យយើងឲ្យម៉ែឪយើងតាកូនខ្លះយើងឃើញថាដឹកម៉ែដឹកឪមកស្ដាប់ចម្រើនព្រះបរិត្តនឹងសំដែងធម៌ទេសនាលោកបានជយន់តោឲ្យពរជ័យនឹងហើយឈ្មោះថាមានបុណ្យចម្រើនបជនមួយនៅក្នុងកឋិនបាទកូនខ្លះទិញត្រៃថ្វាយអង្គមជូនម៉ែឪ
កូនខ្លះទិញសាដកជូនឪពុកម្ដាយកូនខ្លះជូនលុយឪពុកម្ដាយកូនខ្លះមានម៉ូតូមានឡានដឹកឪពុកម្ដាយមកវត្តនឹងហើយហៅថាបុណ្យកតញ្ញូឃើញទេមានកតញ្ញូនៅក្នុងកថាមួយទៀតជូនត្រៃជូនអីដល់ឪពុកម្ដាយនេះព្រះនៅរស់អញ្ចឹងមានបុណ្យកតញ្ញូមួយនៅក្នុងកថាញោមញាតបានរួបរួមគ្នាជួបជុំគ្នាហូបពិសាបាយជុំគ្នាជម្រាបសួរគ្នានមស្ការគ្នាអានឹងបុណ្យមហាសាមគ្គីរួបរួមគ្នាមួយទៀតដល់តែបច្ច័យសកតត្រៃអមត្រៃយកទៅកសាងជារបស់សម្រាប់គេប្រើប្រាស់កសាងកុដកសាងសាលាកសាងព្រះវិហារសាលារៀនស្ពានថ្នល់នានាក៏ប្រើប្រាស់បានយើងអ្នកម្ចាស់បានលុយរហូតអានឹងជាសាធារណៈទានមួយទៀតណ៎អញ្ចឹងមានបុណ្យសាធារណៈទានក៏នៅក្នុងនឹងហើយបុណ្យធម្មទាននិមន្តព្រះសង្ឃទេសនាចែកផ្សព្វផ្សាយដល់ញោមញាតក៏នៅក្នុងកថានឹងដែរសម្ពុទ្ធស្បងស្បៃត្រៃជីពរនេះជាចៃវរៈបច្ច័យបាយទឹកនំចំណីបបរពវៀកនេះជាបណ្ណបាតបច្ច័យប្រាក់សកតត្រៃប្រាក់អមត្រៃយកទៅកសាងជាសនាសនៈបច្ច័យកទេលខ្នើយក្រែភួយមុងជាមចំព្រះព្រំរនាំងវៀងណូនជាសនាសនៈបច្ច័យភេសជ្ជៈថ្នាំពេទ្យជាដើមដែលយើងយកដាក់ក្នុងសាដកនិងប្រគេនប្រសង់ឆាន់ជាគិលានភេសជ្ជៈបច្ច័យសរុបសេចក្តីយើងឃើញបុណ្យបច្ច័យ4ប្រពន្ធណានៃនៅក្នុងកថាអញ្ចឹងធ្វើបុណ្យកថាបានក្តោបទាំងបុណ្យបច្ច័យ4មួយទៀតនៅក្នុងហ្នឹងដល់តវេដាចប់សពគ្រប់វេសម្ពុទ្ធកថាហ្នឹងរួចអាចារ្យនាំគ្នាអត់ទិសកុសលផលបុណ្យយ៉ាងកញ្ញីមនីយាទេវតាពេលវាកនធ្វើនិវេតយងជូនបុណ្យកុសលឧទ្ទិសដល់មេដាបីដាបុព្វការីជនខ្មោចមុនខ្មោចក្រោយ100ជាន់1000ជួរ1000តម្រួតតាទូតយទូតដូនតាម៉ាកងចឹកចែសៅហៀទាអ៊ីពេកៅកងសៅអានអានអឹមសឹមខ្មោចមុនខ្មោចក្រោយ100ជាន់1000ជួរ1000តម្រួតដែលបាក់បែកចែកឋានទៅលោកខាងមុខហើយនោះអត្តនឹងហើយគេហៅថាបុណ្យតេខេណានុពទានធ្វើបុណ្យកឋិនសោះដល់យើងឧទ្ទិសជូនមេដាបីដាវាคลายទៅជាតេខេណានុពទានមួយទៀតអញ្ចឹងធ្វើបុណ្យកឋិនវាក្តោបគ្រប់មុខទាំងអស់អញ្ចឹងបានជាមួយឆ្នាំមួយឆ្នាំគេនិយមធ្វើបុណ្យកឋិននឹងណាស់ហើយបុណ្យកឋិននេះវាពិសេសប្លែកណាស់មកវត្តធ្វើបានតែម្ដងទេកឋិនប្រមាណក៏ដោយធ្វើបានតែម្ដងរួមគ្នាមកហើយបានតែម្ដងហើយមានតែ29ថ្ងៃទៀតតែធ្វើប្រហែលផុតហើយបើតែផុតប៉ុណ្ណឹងអត់មានធ្វើប្រគុនចែកប្រសាជិះបានទេតរឆ្នាំក្រោយហ៎ហើយបើយើងរស់នៅដល់ឆ្នាំក្រោយមានតែអីក្រែងលោរស់នៅដល់គេដាក់តុងសបាត់ទៅមិនវីវហើយឆ្នាំនេះនៅដើរបានក៏លោឆ្នាំក្រោយយើងដើរអត់រួចទៅក៏វីវដែរបើដូច្នេះហើយកថានេះមានកាលវេលាច្បាស់លាស់ជាកាលលទានដែលរត់បញ្ចូលជាប្រភេទទានបានបុណ្យបានអានិសង្ឃច្រើនប្រវត្តិប្រភពកើតឡើងមានអត្តន័យនិងការអនុគ្រោះច្រើនអញ្ចឹងបានជាញោមញាតធ្វើកឋិនរហូតទល់សពថ្ងៃហ្នឹងហើយបើអញ្ចឹងប្រភពកឋិនហ្នឹងវាកើតមានពីណាមកបើវាល្អអញ្ចឹងនោះថានិទានជូនញោមញាតកើតពីសម័យពុទ្ធកាលមកម្ល៉េះកឋិនហ្នឹងគេធ្វើតាំងពីសម័យដើមប៉ុន្តែកឋិនពីដើមហើយនិងកឋិនឥឡូវវាខុសគ្នាខុសអាម៉េចកឋិនសម័យព្រះអត់មានកាមេរ៉ាថតទេកឋិនឥឡូវមានកថាសម័យព្រះអត់មានឡានហែទេឥឡូវមាននៅវាខុសគ្នាអញ្ចឹងណាសម័យព្រះគេយកកណាត់ទាំងផ្ទាំងទៅប្រគេនលោកគ្មានតន់ដេទេអត់តន់ខ្លាយជាជពទេរួចលោកទៅទទួលហើយនឹងគឺគ្មានទំនេរទេមកយប់មួយថ្ងៃនឹងធ្វើអាម៉េចកុំឲ្យថ្ងៃរះស្អែកតន់កណាត់នៅជាកណាត់ទេវាស់កាត់ដានដេដេជាជពឲ្យជលក់បោកគក់ជលក់ឲ្យស្អាតហាលឲ្យស្ងួតយកមកអធិដ្ឋានបន្ទុកកាប់បានក្រាលក្រងតម្រុំបោកតម្រុំដេតម្រុំជលក់តម្រុំគក់តម្រុំហាលស្ងួតអត់មានទំនេរសោះតែធ្វើមិនតាន់ថ្ងៃរះឡើងខូចកថាបើអញ្ចឹងលោកពីដើមយ៉ាប់ឥឡូវស្រួលគេយកត្រៃមកស្រាច់គេដេជាចពរួចស្រាច់អត់ប្របាក់ដេខ្លួនឯងឯងឆែកមើលអាណាត្រឹមត្រូវក្រាលអានោះអាណាមត្រឹមត្រូវទុកធ្វើបរិខាអាហ្នឹងកថាពីដើមនឹងឥឡូវវាខុសគ្នាប៉ុណ្ណេះនិទានប្រវត្តិប្រភពដើមជូនញោមញាតបន្តិចពុទ្ធបរិស័ទព្រះពុទ្ធត្រាស់ដឹងឡើងអត់តនអនុញ្ញាតកថានេះពេលនោះព្រះអង្គបានប្រោសបានសាវកចំនួន60អង្គព្រះអង្គក៏ចាត់ចែងឲ្យសាវកទាំងនោះទៅផ្សាយសាសនាគ្រប់ទិសទីដើម្បីសម្ដែងធម៌ឲ្យប្រជាជនបានស្ដាប់ផងទាំង60អង្គនឹងរុញចាត់ចែងឲ្យទៅគ្រប់កន្លែងទាំងអស់ក
កុំឲ្យដើរផ្លូវមួយពីរអង្គភិក្ខុទាំងឡាយទៅតែផ្លូវមួយមួយអង្គឯងបានហើយដើម្បីចែកគ្នាសំដែងធម៌សំដែងឲ្យពិរោះបត់ដើមពិរោះបត់កណ្ដាលពិរោះបត់ចុងប្រកាសព្រមចារិយធម៌ដល់បរិស័ទដោយអត្តនឹងជាញ្ញនៈពីព្រោះមនុស្សនោះគេមាននិស័យដែរបើគេបានស្ដាប់ធម៌យើងល្អបើគេមិនបានស្ដាប់ទេគេស្លាប់ចោលទៅខានស្ដាប់ទាំងប្រព្រឹត្តខុសហើយភិក្ខុសង្ឃក៏ចែកគ្នាទៅទៅប្រពុតថាចំណែកតថាគតក៏ចូលក្នុងអរុវេលាសនានិគមដើម្បីសំដែងធម៌ដែរស្រាប់តែព្រះអង្គយាងចូលក្នុងព្រៃកបាសឈ្មោះកັບបាវណសកាសੰដៈជួបកូនស្ដាច់មកក្រុមមានគ្នា30នាក់នាំស្រីក្មេងទៅបលែងលេងក្នុងព្រៃកបាសហើយស្រាប់តែស្រីក្មេងនឹងវាជើងខលលួចអលង្ការគេរត់ប្រុចស្រីក្មេងម្នាក់លួចអលង្ការគេរត់ប្រុចពួកស្ដេចទាំងអស់នឹងដេញតាមរកអលង្ការនឹងដេញរកចោលទៅស្រាប់តែវាអត់ឃើញមកជួបព្រះក៏សួរព្រះថាព្រះអង្គមានឃើញចោលអត់ព្រះអង្គថាអ្នកទាំងអស់គ្នារកខ្លួនឯងឬក៏រកចោលហាក់នេះខ្លួនមានបាត់ឯណាសួរម្ដងទៀតព្រះអង្គស្រីម្នាក់លួចគ្រឿងអលង្ការគេរត់មកតាមនឹងព្រះអង្គមានឃើញអត់ព្រះពុទ្ធថាអ្នកទាំងអស់គ្នាកំពុងរកស្រីនោះឬក៏រកខ្លួនឯងហេខ្លួនឯងមានបាត់ឯណាកាលជាចងល់សួរព្រះហេតុអីបានព្រះអង្គសម្ដែងអញ្ចឹងបានព្រះអង្គសម្ដែងពីធម៌អាឲ្យស្ដាប់ឲ្យយល់ពីរឿងកើតជាមនុស្សនេះគួរតែប្រព្រឹត្តអំពើល្អដែលបានកើតជាកូនស្ដាច់កូនអីនឹងដោយសារយើងមានបុណ្យពីមុនមកហើយបើយើងអត់បានសំបុណ្យទុកយើងស្លាប់ទៅមិនដឹងថាប្រមាណលានជាតិបានមកកើតប៉ុណ្ណឹងវិញទេដូច្នេះអ្នកទាំងនោះមានសេចក្តីសង្វេគនាំគ្នាជ្រះថ្លាបួសទាំងអស់គ្នាព្រោះឃើញថាដូចជាដីម្ដុំដែលកើតចាស់ឈឺស្លាប់ប្រព្រឹត្តទៅដើម្បីទុកលំបាកបន្តិចទៀតវានឹងคลายទៅជាដីទឹកភ្លើងខ្យល់វិញជ្រះថ្លាក៏ទៅបួសសំព្រះអង្គបួសហើយក៏រៀនកម្មដ្ឋានលាព្រះអង្គទៅប្រតិបត្តិនោះទៅនៅឯដែនបាថៃយៈឯនោះហើយនៅមិនចេះចិត្តមិនចេះយូរនៅអស់3ដល់10ឆ្នាំញោមចេញវសាហើយរលះរលាំងធ្វើដំណើរពីដែនបាថៃយៈដំណើរមកសាវត្ថីមករត់ថ្វាយអង្គមព្រះក្រត់ទៅធ្វើដំណើរមកអស់ហូរហែតាមផ្លូវអ្នកខ្លះមុនបននិមន្តទេសនានិមន្តឆាន់ស្រាប់តែចិត្តដល់ថ្ងៃចូលវស្សាទី14ទៀតមកមិនទាន់ដល់ថ្ងៃចាំវស្សាល្មមទាំង30អង្គចាំវស្សាកដាលផ្លូវក្បែរក្រុងសាកេតដែលជាទីក្រុងរបស់អពុកវិសាខាអ្នកបកើតអ្នកខ្លះគេថាស្រុកកំណាត់ហនុមានសាកេតនោះដល់ពេលចាំវស្សានៅតំណឹងហើយទ្រាំគ្នានៅចាំនឹងដល់ចេញវស្សាបន្តដំណើរទៅទៀតអីវ៉ាន់មានប្រមាណស្ពាយទៅអាទាំងអស់ឧបមាថាមានភួយមានមុងមានកទេលមានខ្នើយមានជីពរមានបាតនឹងសពីងសពងដោយអាដេញកដោងសពើទៅតម្រងទៅហើយផ្លូវវាភក់វាលបាប់អលឹមប្រពេចប្របាច់តម្រងដើរដល់វត្តជេតពុនក៏ថ្វាយអង្គមព្រះព្រះអង្គក៏សួរសុខទុក្ខពីរឿងភិក្ខុចាំវសាប្រព្រឹត្តទៅស្រួលអីដែរទេភិក្ខុសង្ឃក៏ប្រាប់ថាស្រួលទេក៏ប៉ុន្តែផ្លូវដែលមកនឹងវាពិបាកណាស់វាភក់វាលបាប់ហើយអីវ៉ាន់មកច្រើនផងបានព្រះអង្គពិចារណាប្រាប់មនីរភិក្ខុទាំងឡាយផ្លូវប៉ុណ្ណឹងយើងថាវែងឆ្ងាយប៉ុណ្ណសង្សារវត្តនេះដំណើរកើតចាស់ឈឺស្លាប់ឲ្យយើងរងទុក្ខលំបាកវេទនាម្ដងអ្នកមានម្ដងអ្នកក្រម្ដងទៅនរកម្ដងទៅប្រេតម្ដងទៅដេរេឆានវល់វល់អូយូរណាស់វែងឆ្ងាយជាងសង្សារវត្តវែងឆ្ងាយជាងដំណើរផ្លូវនឹងទៀតភិក្ខុសង្ឃស្ដាប់ធម៌អំពីសង្សារវត្តនោះសម្រាប់អរហន្តទាំងអស់អង្គថ្វាយអង្គមលាព្រះអង្គត្រឡប់ទៅវិញសិតដល់ហោះហើយព្រះពុទ្ធក៏ពិចារណាថាបើសិនជាតថាគតអនុញ្ញាតកថារួចស្រេចភិក្ខុសង្ឃអត់បាច់ស្ពាយសពីងសពងមកទេមកស្បងមួយចពងមួយស្រាលខ្លួនក៏ប្រជុំភិក្ខុសង្ឃចាប់ផ្ដើមអនុញ្ញាតកថាពីថ្ងៃនងមកអនុជានាមិភិកវេវាសង្ឃវុទ្ធានង្គភិក្ខុនង្គកថេនង្គអត្ថរិតំអត្តកថានង្គវោបញ្ចកបេសន្តិអនាមនចារោអសមាទិនចារោគណៈភោជនង្គយេបតតចៃវរង្គយោយតតចៃវរោបាទូសោនេសង្ឃវិសតិស្ដាប់បានអីអត់ជួនមាត់គេទៅទៅវារូបវាស្រួលមាត់មានន័យថាភិក្ខុទាំងឡាយតថាគតអនុញ្ញាតឲ្យភិក្ខុទាំងឡាយដែលបានចាំបសាបវារណារួចហើយទទួលក្រាលក្រងនិងអនុមោទនាកថាបានហើយបើអនុមោទនាកថាហើយបានអានិសង្ឃ5ប្រការមានអនាមនចារោដូច្នេះជាដើមរួចបាក់រួចចាអាបត្តិមួយចំនួនហើយនឹងបានអានិសង្ឃនឹងបានជាព្រះអង្គចាប់ផ្ដើមអនុញ្ញាតកថាពីថ្ងៃនឹងមកអញ្ចឹងក្រោយពីបួសទៅ4ដល់10ឆ្នាំខ្ញុំបានមានកថាស្រាប់តែមានហើយស្ដេចប្រសេនតិកោសលរៀបចំធ្វើមុនគេផ្លែតអាចារ្យខ្លះថាគេធ្វើគ្រប់តវត្តនឹងប៉ុន្តែប្រសេនតិកោសលនៅគៀកកិតចិត្តជាមួយព្រះគេរាប់យកស្ដេចនឹងមុនទៅ
ហើយប្រសិទ្ធិទីកោសលធ្វើភ្លៀមហែទៅវាប្រគិនប្រសងអូយគេតសើលន់គេថាយីស្ដាច់នឹងអញ្ចឹងឯតើបានកើតជាស្ដាច់ឆ្លាតណាស់ចេះធ្វើបុណ្យអញ្ចឹងបានជាកម្មពីកើតមកជាមនុស្សបានជាស្ដាច់ហើយឥឡូវបើស្ដាច់ឆ្លាតអញ្ចឹងមានជាតិក្រោយស្ដាច់ទៀតហើយយើងមើលទៅមិនឈ្នះគេទេគេតដើមបានមុនទៀតហើយអ៊ីមិនធម្មតាទេណាគេកំពុងតែល្បីចុះល្បីឡើងក៏ពុតប្រាប់ណែភិក្ខុសង្ឃទាំងឡាយកថានេះណាបានអានិសង្ឃខ្លាំងណាស់ណាកុំថាឡើយធ្វើអញ្ចឹងគ្រាន់តែជួយដឹកនាំគេផងក៏ឃើញថាបានអានិសង្ឃដែរតថាគតនឹងអង្ការកើតជានរៈជីវៈកំសត់នោះគ្មានលុយធ្វើកថានេះគ្រាន់តែជួយដឹកនាំគេទេបានកើតជាទេវបុត្រព្រះអង្គថាប៉ណ្ណេះនៅស្ងៀមភិក្ខុសង្ឃតាមសួរព្រះអង្គកាលកើតជានរៈជីវៈកំសត់នឹងរឿងនឹងធ្វើកថានមិនព្រះអង្គសំដែងតិចមកបានប្រពន្ធថាបើអញ្ចឹងចាំស្ដាប់កាលនោះកើតជានរៈជីវៈកំសត់អត់មានលុយអីទេក្រទៅរកស៊ីឈ្នួលជួលកដុំ2ដើម្បីបានលុយកាក់ទៅស៊ីឈ្នួលគេយកលុយមកចាំម៉ែឪចាស់ស្រាប់តែឃើញកដុំ2នឹងមានទ្រព្យសម្បត្តិច្រើនចេះទៅលួងលោមនិយាយថាលោកនាយទ្រព្យសម្បត្តិមានប្រពន្ធណាអ្នកក្រប្រពន្ធណាទីបំផុតមុខទៅនឹងស្លាប់ហើយអ្នកដែលគេបានកសាងជានេះជានោះហើយគេស្លាប់ទៅគេមានកេរ្តិ៍ឈ្មោះដូចតែនៅរស់តដែលហើយអ្នកខ្លះស្លាប់ទៅគេនឹងទាំងឲ្យតែស្លាប់ឲ្យផុតទៅគ្មានបានប្រយោជន៍អីសម្រាប់មនុស្សទោះបីយើងមិនធ្វើអីក៏យើងមុខទៅនឹងស្លាប់ដែរទ្រព្យរបស់ទាំងនេះយើងមុខទៅនឹងចោលក្តំពីក៏គិតថាបើអញ្ចឹងយើងគួរតែរកធ្វើបុណ្យសុំទានអីនោះអញ្ចឹងទៅធ្វើអីនោះស្រាប់តែព្រះពុទ្ធិស័តថាលោកនាយធ្វើកឋិនលោកនាយពីព្រោះធ្វើកឋិនបានអានិសង្ឃកឋិនហើយយកបច្ច័យនឹងទៅកសាងបានជារបស់នឹងទៀតបានអានិសង្ឃច្រើនលោកនាយអះបើអញ្ចឹងធ្វើទៅចាត់ចែងធ្វើកឋិនណាញោមញាតពុទ្ធបរិស័ទតឹងហែយកទៅវាប្រគិនប្រសងនៅក្នុងវត្តជ្រះថ្លាណាស់កដុំពីម្ចាស់កឋិននោះវាមិនទាន់អស់ចិត្តអង្កលចូលទៅចិត្តព្រះអង្គសួរបោះពិតព្រះអង្គដ៏ចម្រើនមិនមែនព្រះពុទ្ធយើងទេព្រះពុទ្ធពីបុរាណនោះណាថាពុទ្ធបតមុតរៈអោបងពិតព្រះអង្គដ៏ចម្រើនអ្នកម្ចាស់កឋិនដឹកនាំធ្វើកឋិនអញ្ចឹងតើបានអានិសង្ឃអ្មេចដែរព្រះអង្គបងសំដែងតទៀតហើយញោមចាំស្ដាប់ប្រយ័ត្នទៅស្ដាប់មិនទាន់អាត្មាមិនដឹងដែរព្រះអង្គសំដែងថាយេជនីសុខមិច្ឆន្តាតត្វានកថេនជ័យវរង្តេបិទុក្ខាប្រមុញ្ញចន្តុភូធ្វាទេវេសុមនុស្សេសុនរកាទីនឹងនជាយន្តិរហូតមកហៃលេកុណេនជាយន្តិអីទាំងកឋិនណាសិទានផលាំងស្ដាប់បានអីអត់ដាក់ភ័យមិនបានបំនឹងព្រះថាម៉េចមានសេចក្តីថាបុគ្គលណាមានចិត្តជ្រះថ្លាបានឲ្យសម្ពុតកឋិនបុគ្គលនឹងគេបាត់ផ្លូវនរកប្រេតទេរឆានអសុរកាយ4នឹងគេលែងឲ្យទៅហើយនិយាយឲ្យងាយយល់ថាគេលែងឲ្យវីសាទៅនរកហើយគេអត់វាយត្រាចុះទឹកថាការឲ្យយើងទៅនរកប្រេតទៀតទេកុំចង់តវីសាអីគេអត់ឲ្យទេគេបាត់4នឹងនរោប្រេតដេរឆានអសូរកាយគេលែងឲ្យទៅហើយគេឲ្យទៅឋានសួគ៌នោះកើតជាស្ដេចនៃកើតជាទេវបុត្រនៅក្នុងឋានសួគ៌ទាំង6ជាន់អស់កាលយូរហើយដល់ចុះមកកើតជាមនុស្សបានកើតជាស្ដេចចក្រពតជាអ្នកមានជាអ្នកធំជាអាយដំជាអកញ្ញាជាលោកជំទាវមកកើតជាមនុស្សនឹងទៀតគេបាត់តកូលដតីមិនឲ្យចូលទៀតអាតកូលថោកគេបាត់អស់ហើយគេបើកតកូល2ទេណាញោមគឺតកូលស្ដេចនិងតកូលព្រាមឬតកូលអ្នកមាននិងតកូលអ្នកប្រាជ្ញតកូលអ្នកធំនិងតកូលអ្នកប្រាជ្ញអាចតកូលថោកទៀតហៃលេកហៃណេកុលេអ្នកជាយន្តិគេបិទមិនឲ្យទៅកើតតកូលថោកទៀតទេនេះអានិសង្កថាអញ្ចឹងបានជាសម្បត្តិគ្រប់គ្រងជាម្ចាស់លើគេសម្លៀកបំពាក់ក៏ច្រើនជាងគេអលង្ការក៏ល្អជាងគេពណ៌សម្បល់ក៏ល្អជាងគេមានកូនសត្វតកូនល្អខ្លួនឯងមិនវិញមិនវាន់មិនស្លាប់ដោយសារថ្នាំពុលមិនស្លាប់ដោយសារគ្រឿងបហាចៅអត់អាចលួចរបស់យើងបានគេលែងឆក់គេលែងក្លន់ទ្រព្យរបស់យើងគ្មានអ្នកណាគេកាន់បាននេះហើយអានិសង្ឃកថាទៅណាគេឆ្លាញ់គេចូលចិត្តគេអាណិតគេអាសូរគេលើកគេតម្កើងគេតម្លើងយសស័ក្តិគេបូជាជានិច្ចពីព្រោះតែយើងមានសទ្ធាធ្វើកថានិយាយពីម្ចាស់កឋិនស្ដាប់អញ្ចឹងទៅត្រេកអរណាស់អញតែប៉ុណ្្នឹងគ្រប់ទឹកហើយបានត្រេកអររីករាយណាស់ញោមហើយដល់តាពេលកដុំ2ត្រេកអរអញ្ចឹងពពុរិស័តអ្នកដឹកនាំគេក៏អត់មានអីផងគ្រាន់តែមានតែមាត់ហើយកម្លាំងអត់មានលុយអីគេផងទៅថ្វាយគុំព្រះគេដែរព្រះអង្គហើយព្រះអង្គខ្ញុំព្រះអង្គដឹកនាំគេធ្វើកឋិនសូមឲ្យអនាគតបានត្រាស់ជាពុទ្ធមកអង្គអើណ៎ឯងនឹងបានត្រាស់ជាពុទ្ធមកអង្គបានដូចចិត្តចត់ចយុទ្ធទៅមកមនុស្សទេផ្ដាជាតិចុងក្រោយពុទ្ធយើងនឹងឯងគ្រាន់តែដឹកនាំគេប៉ុណ្្នឹងផងញោមមកនិយាយពីធ្វើកឋិននោះហើយ
មនុស្សម្នាដែលចូលរួមជាមួយគាត់បានកើតជាមនុស្សទេវតាឲ្យព្រងព្រៀតណែកដំពីស្លាប់ទៅកើតជាទេវបុត្រអ្នកដឹកនាំគេក៏កើតជាទេវបុត្រនិយាយពីពួកម៉ាក់គាត់ម្នាក់ក្រជាងគេគាត់រស់ស៊ីកាត់សក់ហើយអាកាត់សក់ហ្នឹងវាតលគេមានសក់ដោះបានឲ្យបានលុយឲ្យតែកាត់អស់ទៅវាងាយដោះមកទៀតឯណាបណ្ដូយយាយស្រុកខ្មែរយើងឯណាយាយស្រុកខ្មែរយើងតែគាត់ឈឺបន្តិចគាត់ថាខ្ញុំកណាមួយថ្ងៃកាត់មួយថ្ងៃកោហើយបើមួយថ្ងៃកាត់មួយថ្ងៃកោអញ្ចឹងនៅក្បែរជាងកាត់តរលុយបានណាហ្នឹងហើយដល់ទៅពេលឯណោះងាយដោះអីដូច្នេះអត់ដល់ទៅពេលថ្ងៃគេហែកឋិនខ្លួនឯងវាអត់មានលុយចូលចេះតែលើកដៃត្រេកអរយកប៉ុនគេអើយខ្ញុំសុំត្រេកអរផងអានិសងគ្រាន់តែត្រេកអរប៉ុណ្ណឹងណាញោមកើតមកជាមនុស្សបានជាអ្នកជំនួញទៅជួញចេះតែបានចំណាញ់ចូលអត់មានចេញជារៀងរាល់ថ្ងៃបានជាលុយបានជាបច្ច័យបានជាកំរៃជាលុយកាក់ជាអង្គជាស្រូវបានជាតង្ខៅបានជាតកែឡើងជាមហាសិទ្ធិធំហ្មងញោមស្អាតណែណែមានទ្រព្យសម្បត្តិខ្លាំងប៉ុន្តែមិនសូវស្អាតប្រមាណទេព្រោះគាត់អត់សូវមានសាលវិមុនមកប៉ុន្តែមានខ្លាំងហ่ะហើយទៅតដឹងប្រពន្ធបានស្អាតទៀតដល់ទៅពេលគាត់បានប្រពន្ធស្អាតទ្រព្យសម្បត្តិមានអាពុកខលខូចមួយចំនួនតាមឈ្នានេះផ្ចាញ់ផ្ចាល់គាត់ទៅដូច្នេះអាឯងអត់មានប៉ុនទៅផ្ចាញ់គេអ្នកមានប៉ុនកម្មពីខ្លួនឯងទៅកាត់ជាស្វាអស់ហលីងទៅបរោះនឹងជាមហាសិទ្ធិសោយនៅលើកំណត់ទ្រព្យសម្បត្តិនេះគ្រាន់តែអ្នកអនុមោទនាគេផងដោយចិត្តជ្រះថ្លាញោមមើលណាអញ្ចឹងអ្នកដែលធ្វើបុណ្យជាមួយគាត់បានជាមនុស្សទេវតាឲ្យលន់ប៉ុន្តែចម្លែកមានពួកម៉ាគាត់តែ3នាក់ទេដែលមិនជ្រះថ្លាហើយអង្គុយរិះគន់ទៀតស្អីអាកថាស្អីអារលុយបានຕົកចាយវាហឺហាធ្វើឯងជួទៅធ្វើកថានេះវាគ្មានបុណ្យគ្មានអានិសង្ឃគ្មានប្រយោជន៍ខ្មេះស្អីទេអញជឿទេអញ្ចឹងណាដល់ទៅពេលគេកើតជាមនុស្សទេវតាលន់3នាក់ហ្នឹងម្នាក់ហ្នឹងជាងធ្វើអទេសស្លាប់ទៅតែកើតជាខ្លាទៅនៅក្នុងព្រៃហើយមួយទៀតហ្នឹងជាអ្នកប្រមាញ់បបាញ់សត្វស្លាប់ចោលធ្នូស្នាហ្នឹងទៅកើតជាសត្វតសេះកេះដើមតសេះដេកតសៀព្រៃក្បែរញោកភ្នំហើយមួយទៀតអ្នកនេសាទស្លាប់ព្រោះទៅចោលអាសំណាញ់ចោលលអួនហ្នឹងក៏ទៅកើតជាខ្មោចយក្សទៅនៅក្នុងព្រៃជាអមនុស្សនៅក្នុងព្រៃញោមឲ្យគេកើតជាមនុស្សទេវតាឲ្យលន់ឯងទៅសត្វឯលហុងអញ្ចឹងទៅហើយអញ្ចឹងញោមញាតិអញ្ជើញមកបនថ្ងៃហ្នឹងជុំគ្នាអញ្ចឹងហើយបើអនាគតគេកើតជាមនុស្សលន់ហើយយើងចង់ទៅជើងបួនកតុយមួយតែឯងមិនមិនកើតអត់ទេបើគេមនុស្សក៏មនុស្សគេដែរបើគេទៅឋានសួគ៌ទៅដែរហើយដល់គេចោះមកជួបព្រះសិហាមេត្រីយើងក៏មកដែរក៏មកគេថាគេបបួលក៏មកឲ្យខានបើគេបានក៏មកឲ្យស្ដាយហើយយើងមើលប៉ុណ្ណឹងយើងក្រាន់ហើយចិត្តនឹងមានវាសនាមកជួបជុំគ្នាប៉ុណ្ណឹងមានរូបរាងកាយមានរូបឆោមលោមពណ៌មានលុយចាយមានបាយហូបមានផ្ទះនៅមានឡានជិះមានការងារធ្វើប៉ុណ្ណឹងចុះសម្លឹងមើលអ្នកក្រមយើងអ្នកខ្លះអង្គត់ដៃអង្គត់ជើងអ្នកខ្លះកបុតអ្នកខ្លះពិការភ្នែកអ្នកខ្លះអត់មានដីធ្លីអូអ្នកខ្លះកំពុងទៅនៅជើងបួនកតុយមួយអ្នកខ្លះឆេះក្នុងនរោចនោះវាអភ័ព្វប៉ុណ្ណាទៅអញ្ចឹងយើងកើតមកបានតនសាសនាពុទ្ធប៉ុណ្ណឹងហើយកុំភ្លេចបណ្ដាំវិសាខាបណ្ដាំឪពុកក្មេកថាកុំឲ្យហូបតែគេចាស់អីឲ្យដាំគេថ្មីផងអាហូបគេចាស់ហ្នឹងមានន័យថាយើងកើតបានប៉ុណ្ណឹងដោយសារបុណ្យចាស់ពីមុនមកណាហើយបើមិនខំកសាងបុណ្យថ្មីហូបតែអារបស់ចាស់នេះអស់អស់តែប៉ុណ្ណឹងទៅលែងបានមកមនុស្សតម្រងបើអញ្ចឹងបានជាយើងនាំគ្នាជ្រះថ្លាធ្វើបុណ្យហ្នឹងណាញោមអញ្ចឹងពេលដែលស្ដាប់ធម៌ចប់ទៅព្រះអង្គក៏សម្ដែងសរជាតិឲ្យស្ដាប់និយាយពីប្រជាជនគេស្ដាប់ធម៌ព្រះភិក្ខុសង្ឃស្ដាប់ធម៌បានសម្រេចមគ្គផលរៀងខ្លួនហើយព្រះអង្គអនុញ្ញាតថាកថានេះមិនមែនទទាយុប្រសក់ទេយេអ្នកកេណចេទេវានវាមនុស្សេនវាបញ្ចណ្ណងសហកម្មមេកានងអញ្ញតរងអញ្ញតរេណតណងទេតិមនុស្សក៏បានទេវតាក៏បានភិក្ខុក៏បានសាមណេរសហធម្មិកក៏បានក៏អាចធ្វើម្ចាស់កថានបានដែរប៉ុន្តែមិនធ្វើខ្លួនឯងហែខ្លួនឯងទទួលខ្លួនឯងក្រាលក្រងខ្លួនឯងទេបើយើងពិខោសង្ឃធ្វើម្ចាស់កឋិនហែពីហ្នឹងទៅវត្តដតីឬក៏បើហែមកវត្តហ្នឹងយើងកុំក្រាលក្រងយើងអត់បានអានិសង្ឃយើងដើរតួជាម្ចាស់ជាមួយញោមញាតដែរដល់ទៅពេលលោកអនុញ្ញាតថាពិខោសង្ឃក៏ធ្វើកឋិនបានញោមឯងនិរតៈថែនឹងអង្គុយស្ដាប់ធម៌នឹងដែរងើបឡើងទៅហ្មងទៅផ្ទះហ្មងត្រូវប្រាប់ញោមមកអាដូវនេះអាដូវកឋិនហើយពុទ្ធក៏សម្ដែងថាបានអានិសង្ឃច្រើនណាស់បើអញ្ចឹងតោះញោមយើងធ្វើកឋិនសាមគ្គីញោមជួយខ្លះអាត្មាជួយខ្លះយើងធ្វើទៅវត្តមកគេអត់តន់ធ្វើទៅឲ្យបានមុនគេនាំគ្នាធ្វើកឋិនទៅទៀតណាបានមកវត្តទៀតណាស្រាប់តែភិក្ខុសង្ឃលន់មាត់អាយ៉ាបនិរតៈខែឆ្លាតក៏ទៅមកជីវិតភិក្ខុសង្ឃឃើញនិរតៈខែមួយធ្វើកឋិនមុនគេពិតជាអស្ចារ្យមែនគេទៅសើប្រពុតនោះឬគេទៅសើព្រះអង្គប្រាប់ទៀតណាអ្នកភិក្ខុសង្ឃកឋិននេះបានអានិសង្ឃខ្លាំងអានិសង្ឃច្រើនណាស់តថាគតជាតិមួយនោះកើតជាព្រះបរមចក្រពត្រាធិរាជជាស្ដេចហើយពេលនោះមានប្រពុតត្រាស់ដឹងឡើង
ព្រះជន្មព្រះពុទ្ធកោដាញ់ត្រាស់ដឹងឡើងណាហើយគេក៏បានរៀបចំទីកន្លែងសួនរសៀននិមន្តព្រះពុទ្ធឲ្យចាំភាសានឹងភិក្ខុសង្ឃដល់ឡើងចេញភាសាហើយរៀបចំតុបតែងតុងតាំងពីវាំងទៅដល់កន្លែងព្រៃរសៀនលោកចាំភាសានឹងហើយរៀបចំស្បង់ស្បាយត្រៃជាពរទាំងហែទៅវេប្រគេនប្រសង់មានព្រះពុទ្ធជាប្រធានភិក្ខុទាំងឡាយឲ្យក្នុងកាលនោះតថាគតមិនទៅនរកប្រែតអស់កាលយូរបានកើតក្នុងឋានសួគ៌ហើយចុះមកកើតជាមនុស្សបានជាស្ដេចចក្រពត្តិអានិសង្ឃនឹងទៅមកអញ្ចឹងបានតាំងពីពេលនោះមកព្រះអង្គលែងទៅនរកទៅប្រែតហើយកើតជាមនុស្សទេវតាដល់ជាតិចុងក្រោយបានជាព្រះពុទ្ធយើងនឹងដោយសារអានិសង្ឃកថាដែរណាញោមមើលឃើញណាអញ្ចឹងអានិសង្ឃកថាបានច្រើនអញ្ចឹងហើយនេះយើងឃើញណាអ្នករិះគន់គេក៏ឃើញអ្នកអត់មានលុយចូលគ្រាន់តែត្រេកអរក៏ឃើញអ្នកដែលជួយចាត់ចែងដឹកនាំគេក៏ឃើញអ្នកម្ចាស់ក៏ឃើញហើយចុះអ្នកមកចូលចាប់អ្នកផលបន្តិចបន្តួចឯនោះគិតតែមិនដែរអ្នកខ្លះមានដសាដកមួយអ្នកខ្លះមានទលុយនោះអាហ្នឹងមិនដែរមានអ្នកខ្លះគេថាអូយមិនហ៊ានចូលកថានេះតិចតួចខ្លាចកើតជាបរិវារគេថាវាអត់ជាបរិវារគេអីទេញោមញាតិពុទ្ធបរិស័ទបានបន់ដល់យើងជ្រះថ្លានិយាយពីតណ្ណបាលមួយចុះតណ្ណបាលពាក្យថាតណ្ណបាលអ្នករកស៊ីយាមស្មៅឲ្យគេទៅសុំយាមស្មៅឲ្យសេដ្ឋីអត់មានយកលុយទេយកតែមួយថ្ងៃបាយមួយឆ្អែតទេបាយមួយឆ្នាំងទេចាំស្មៅឲ្យគេស្រាប់តែឃើញផ្ទះសេដ្ឋីអ៊ូអក៏សួរគេថាគេធ្វើអីគេឯនោះថាគេធ្វើកឋិននោះធ្វើអីកឋិននោះបនណាបននោះអាម៉េចអាបនកឋិននោះឲ្យបានជាលោកសេដ្ឋីកើតឡើងមកជាសេដ្ឋីនោះគេធ្វើពីជាតិមុនមកណាហើយឥឡូវគេធ្វើទៀតហើយតទៅមុខគេកើតជាអ្នកមានកើតជាសេដ្ឋីទៀតណាឯងដឹងទេអូអញ្ចឹងឯងប្រហែលជាអត់ដែលបានធ្វើកឋិនហើយបានកើតមកយាមស្មៅឲ្យគេធ្វើការយកតែមួយឆ្អែតអូឯងខ្វះបុណ្យតាអញ្ចឹងលោកសេដ្ឋីកឋិនហ្នឹងបើសិនជាខ្ញុំចូលរួមធ្វើជាមួយលោកសេដ្ឋីផងបានទេអត់មានអីចូលរួមបានតាអូណាទៅផ្ទះវិញនឹកឃើញអត់មានលុយសោះធ្វើមិនចេះមានតែសពតចាស់មួយកឋិនគេយកសពតធ្វើអញ្ចឹងសពតអញយកទៅចូលកឋិនយកសពតចាស់បោកឲ្យស្អាតយកទៅចូលមួយលោកសេដ្ឋីថាអូយគ្រប់អស់ហើយគ្រប់អស់អាលិញហ្មងអត់ត្រូវការទៀតទេសពតអីចង់ខ្ញុំគិតមិនអឺអញ្ចេះអត់មានចេះដេទេណែឯងមានចេះទេហ៎បើអត់មានចេះទុកឲ្យខ្ញុំយកទៅលក់យកចេះកាន់អាសពតចាស់នឹងយកទៅលក់អង្គុយឲ្យផ្សារពីរបីថ្ងៃគ្មានពីណាទិញសោះអាគ្រានេះបញ្ញាប់ចូលកឋិនផងមកគេចូលបានមុនឥឡូវហ៎អង្គុយលក់តម្រំទៅលក់ដាច់បានលក់ដាច់ហើយបានលុយយកលុយទៅទិញចេះអរណាស់អើយអរណាស់មកចូលជាមួយលោកសេដ្ឋីដល់ថ្ងៃហែកឋិនវាជ្រះថ្លាពេកស្លឹកស្លឹកឈើហែស្លឹកស្លឹកឈើខ្ទាស់ទៅដប់ពេញខ្លួនហែទៅគេហែកឋិនអើប្រហែលនឹងរូបទីងមងរំចិញ្ចាំដែរក្មេងៗវាសបាយឃើញមនុស្សហែកឋិនហ្នឹងມັນសបាយតែមនុស្សអីញោមអើយសបាយទាំងទេវតាផ្អើលពេញមេឃមកមើលអីមនុស្សនេះមិនធម្មតាទេសង្ឃថាមកពិភពលោកមានតែម្នាក់ដែលសពុតមានតែមួយដោះយកមកធ្វើកឋិនអស់ទៅចិត្តធ្លាក់ស្លឹកឈើយីគាត់នឹងគាត់គិតឃើញច្បាស់គាត់គិតថាគាត់មានតែខ្លួនមួយជាតិនឹងពង្រើគេមកអាយុបើវាក្រវាលំបាកតទៅមុខក៏មកលំបាកទៀតអញ្ចឹងផ្អើលទេវតាមកមើលគាត់ហ្មងដល់ទៅពេលវេកឋិននឹងចប់ទេវតាឲ្យពោប្រាវប្រាវទេវតានៅវាំងឲ្យពោប្រាវស្រាប់តែលឺដល់ស្ដាច់នៅវាំងស្ដាច់ថាមានរឿងស្អីចេះហៅហោរាមកគុណគូហោរានោះបុកលេខរាប់ដៃរាប់ជើងមិនដឹងថាម៉េចចិត្តថាស្មានទៅព្រះអង្គឲ្យប្រហែលជាជាងរៃដល់នគរហើយតលដុតសត្វបូជាយ៉ាញ់ហ្នឹងមើលទៅបានកើតស្រាប់តែទេវតានោះចេញឲ្យឃើញផ្នែកស្រស់ថាណែគ្មានជាងរៃទេគ្មានជាងរៃដល់អគ្គមហាឫសីដល់ព្រះអង្គអីទេទេវតាគេមកច្រើនគេកំពុងតែឲ្យពរតណ្ណបាលគាត់ជ្រះថ្លាធ្វើកឋិនខ្លាំងណាស់អញ្ចឹងទេវតាមកឲ្យពរស្ដេចថាបើអញ្ចឹងទៅហៅតណ្ណបាលឲ្យចូលមកអញ្ចឹងតណ្ណបាលមិនហ៊ានមកខ្លួនស្លៀកស្លឹកឈើមិនហ៊ានទៅចូលគាល់ស្ដេចបញ្ជូនខោអាវឲ្យច្រើនណាស់ល្អល្អទៅឲ្យស្លៀកបានស្លៀកពាក់ខោអាវមកហើយស្ដេចក៏ចាប់ផ្ដើមរាប់អានសុំចែកចំណែកបុណ្យឲ្យទ្រព្យសម្បត្តិឲ្យអីទៅឲ្យមាសពេជ្រឲ្យលុយឲ្យកាក់តែងតាំងជាសេដ្ឋីឥឡូវលែងក្របានលែងជាអ្នកយាមស្មៅឲ្យគេស្ដេចរាប់អានហើយសេដ្ឋីដតីសេដ្ឋីម្ចាស់កឋិនក៏រាប់អានជាមួយឲ្យអំណោយខ្លះឲ្យអីខ្លះបានដីបានផ្ទះបានកន្លែងបានទ្រព្យសម្បត្តិបានដើមទុនរទទួលទានរកស៊ីបានជាសេដ្ឋីក្នុងបច្ចុប្បន្នបដោយញោមធ្វើបន់កឋិនម្ដងលបើកក្របានជាសេដ្ឋីក្នុងបច្ចុប្បន្នផ្អើលអស់ទេវតាថែអាសាការពារហើយដល់តែស្លាប់ពីនឹងទៅទៅកើតក្នុងឋានសួគ៌ឯលើនោះទៀតហើយដល់តែកើតឯលើនោះបានជួបជាមួយមោកលៀនណាមោកលៀនមានរិទ្ធទៅជួបទៅបានមោកលៀនសួរថាណែឯងធ្វើបន់អីបានកើតមកទេវបុត្រហ្នឹងបានប្រាប់ថាលោកម្ចាស់ហើយលោកម្ចាស់ចូលកឋិនជាមួយគេខ្ញុំព្រះអង្គក្រគាត់ណែចូលដោយសេចក្តីមិនប្រមាទដោយជ្រះថ្លាចេះតែមកតសៃឯងបានប៉ុណ្ណឹងណាលោកម្ចាស់
បានមកលៀនយករឿងនឹងមកសំដែងអធកថាចារលោកចងក្រងទុកឲ្យយើងស្ដាប់ទាំងអស់គ្នានឹងថាកំប្រហែសញោមមើលឃើញដែរគ្រាន់តែជ្រះថ្លាណាចូលហែចូលលហមចេះមកតសៃលុយ100មរៀលមិនទៅទៅជាបរិវារទេអាចទៅជាមេទៅជាសេដ្ឋីអញ្ចឹងអានិសងកថាញោមមើលឃើញច្រើនណាស់ឃើញដែរស្រាប់តែលេចលឺពាក្យចចាមរាមមួយទៀតថាអ្នកធ្វើកថាក្មេងឆាប់ស្លាប់អាយុខ្លីប៉ុន្តែពាក្យនេះរមើលមែនទែនក្នុងបីដកក៏អត់មានអត្ថកថាក៏អត់មានកម្ពីដីកាណាក៏អត់មានដែរប្រពុតអត់ដែលសំដែងទេអញ្ចឹងអ្នកដតីទេគេពូនោះអានឹងគេទេតាមពិតប្រពុតអត់សំដែងថាធ្វើកឋិនពីក្មេងអាយុខ្លីទេផ្ទុយទៅវិញអ្នកអាយុខ្លីស្លាប់មកពីអស់បុណ្យលុយនៅមានចាយបាយនៅមានហូបផ្ទះមានឡានមានមិនក៏ស្លាប់មានទ្រព្យប្រមាណដោយត្រូវតែមានបុណ្យទ្រទ្រង់ជីវិតទៅអស់បុណ្យស្លាប់ចោលទ្រព្យនោះណាអញ្ចឹងអ្នកធ្វើកឋិននឹងគឺសពបុណ្យបន្ថែមកុំឲ្យឆាប់អស់វិសាខាធ្វើបុណ្យតាំងតាពីអាយុ7ឆ្នាំមានឃើញអាយុខ្លីអីញោមអាយុវែងហើយចុះអ្នកអាយុខ្លីស្លាប់នៅទីពេទ្យអ្នកខ្លះអាយុ1ឆ្នាំ2ឆ្នាំស្លាប់លន់នោះមិនទាន់ធ្វើកឋិនផងនោះមិនក៏ស្លាប់ដែរអានឹងមកពីកឋិនណាអត់ទេអានឹងមកពីអស់អាយុមកពីអស់បុណ្យដែរដូច្នេះការធ្វើកឋិនសពបុណ្យបញ្ចូលបន្ថែមតាំងពីជំនាន់ព្រះមកវិសាខាគេធ្វើតាំងពីមកអាយុមកឯងតែមកបកកើតពាក្យប្រមាណថ្ងៃនឹងឲ្យគ្មានក្នុងកពីផងអញ្ចឹងអ្នកធ្វើកឋិនវ័យក្មេងក៏ដោយវ័យចាស់ក៏ដោយវាគ្មានអាយុខ្លីវាគ្មានរស់ស៊ីដាក់ឯណាទេហើយអ្នកខ្លះថាអូមិនទាន់មានតឡងគេមកឲ្យធ្វើអានឹងមកពីគេគ្រាន់តែចង់រំលឹកថាយើងនឹងទុកចែកគេកូនខ្លះផងកុំគិតតែជ្រះថ្លាពេកព្រោះយើងនៅការកូនពាក្យថាមិនទាន់មានតឡងមានន័យថាយើងនៅការកូនទៀតចឹងណាអានឹងគ្រាន់តែរំលឹកឯងក៏ប៉ុន្តែបើយើងជ្រះថ្លានឹងបានបន់បានអានិសង្ឃច្រើនលោកសំដែងពីរឿងអានិសង្ឃកថានេះថាមានច្រើនមាន2បែបមួយបែបរាប់មិនបានមួយបែបរាប់បានហើយរាប់មិនបានហ្នឹងអាម៉េចអាត្មាលើកពីខាងដើមមិញញោមថាអ្នកធ្វើកថានឹងគឺថាក្តោបគ្រប់បន់កតញ្ញូក៏មានបច្ច័យ4ក៏មានអត់បានទេរាប់មិនអស់ទេយាយខ្លះជំរាបសួរគ្នាបាន10អ្នកយាយខ្លះបាន5អ្នកយាយខ្លះជំរាបសួរដល់20យាយខ្លះសោតធរបានច្រើនមេយាយខ្លះសោតធរបាន2មេព្រោះគាត់ដាច់ធរក៏អត់សូវចេះអាកន្លែងណាមចេះគាត់កហែមទៅដូច្នេះអ្នកខ្លះក៏ជ្រះថ្លាខ្លាំងអ្នកខ្លះក៏ជ្រះថ្លាតិចដូច្នេះហើយបុណ្យអានិសង្ឃមិនអាចកំណត់បានទេអញ្ចឹងបុណ្យមួយមិនអាចកំណត់បានត្រង់ចិត្តជ្រះថ្លាខុសៗគ្នាប៉ុន្តែនិយាយពីអានិសង្ឃដែលកំណត់បានឯនោះវិញលោកថាមាន6ទី1គឺថាសុវណ្ណតាកើតឡើងមកមានរូបពណ៌នឹងស្អាតតាមពិតណាស់ញោមម៉ែឪខ្លះខ្មៅឲ្យឃ្លីកកូនស្អាតដូចទេវតាហើយអ្នកខ្លះទៀតម៉ែឪសឲ្យស្គុះកូនខ្មៅមើលតែក្អែកអញ្ចឹងមនុស្សដែលកើតឡើងមកមានបុណ្យមកស្រាប់មិនទាន់ត្រូវប្រេងត្រូវម្សៅទេស្អាតស្រាប់ទៅហើយហើយដល់គេថែមប្រេងថែមម្សៅទៀតឡើងមកកម្រិតទៀតក្នុងលោកនេះតើនរណាទៅចង់អាក្រក់ញោមក៏មិនចង់អាក្រក់អាត្មាក៏មិនចង់អាក្រក់ដែរក៏ប៉ុន្តែអ្វីដែលកើតឡើងមកដឹងក្តីឆ្លោះកញ្ចក់មើលឃើញមុខប៉ុណ្ណឹងអត់ធ្វើម៉េចកម្មពៀវិចាត់មកប៉ុណ្ណឹងអានឹងមកពីកម្មពណ៌សវលរបស់យើងធ្វើពីមុនមកបានប៉ុណ្ណឹងហើយដល់តែយើងវាខ្វះបុណ្យទៅខំរលុយបានទៅឆ្នៃកែសម្ផស្សកែមកស្អាតដែរប៉ុន្តែដល់ទន្ទឹមជាមួយអ្នកគេមានបុណ្យគេឡើងប្រេងឡើងមកសៅឡើងមកកម្រិតទៀតលើយើងអាដែលដូច្នេះអាគេអ្នកមានបុណ្យគេនៅតែឈ្នះយើងអញ្ចឹងអ្នកមានបុណ្យកឋិននេះកើតឡើងពណ៌សម្បល់ស្អាតដោយនាងឧមាតន្តីអ្នកល្បីពីជំនាន់ព្រះស្អាតខ្លាំងណាស់នាងនឹងណាញោមណានាងឧមាតន្តីស្អាតណាស់ហើយមិនបានជាស្អាតគេថាពីជាតិមុននាងនឹងមានចេតនាជ្រះថ្លាធ្វើសម្ពុតជាទៀនអង្កាលនោះមានភិក្ខុសង្ឃសាវកពុទ្ធកស្សបៈលោកនិមន្តពីក្នុងព្រៃមកចោលវាយដើមស្បង់ជាពោអស់អញ្ចឹងហើយបានប្រពុតឲ្យយើងកាត់ឲ្យដាច់ហើយដេជាប់វិញនឹងលែងឲ្យចោលស្រឡាញ់នឹងណាតែហេតុនៅទាំងផ្ទាំងបវចោលវាយទៅដើមទៀតអញ្ចឹងឲ្យកាត់ឲ្យដាច់បានជាសម្ពុតកឋិនត្រីកាត់ឲ្យដាច់នឹងហើយចោលទៅដើមជាពោលោកអស់លោកអត់អីស្លៀកលោកខ្ទាស់ស្លឹកឈើស្លៀកញោមឲ្យសំនាងដែរស្លឹកឈើនោះវាគ្មានសម្ោចណាញោមណាបើតែវាមានសម្ោចអីលោកលូតនឹងយ៉ាងណាដែរញោមស្លៀកស្លឹកឈើស្រាប់តែដើមមកជួបនាងនឹងមកពីស៊ីឈ្នួលជួលបង្រើគេដើម្បីយកលុយទិញខោអាវព្រោះឯងវាក្រខោអាវស្លៀកចូលឆ្នាំវាអត់មានទៅស៊ីឈ្នួលគេដើម្បីបានខោអាវបានកណាត់ឥឡូវបានកណាត់មកជួបលោកមើលទៅអីលោកនេះចោលតែដើមស្បង់ជីពអស់អញ្ចឹងហើយកុំឲ្យអញតទៅមុខខ្វះខាតកណាត់ខ្វះខាតខោអាវគេកំមុំគេដែរវាខ្វះឧបករណ៍ពេកអញប្រគេនលោកធ្វើប៉ុនជាតិក្រោយជាតិក្រោយចាប់ពីនឹងតទៅមុខកុំឲ្យអញក្រប្រគេនលោកមកផ្ទាំងលោកបោចអាកណាត់នឹងចេះណែអាស្លឹកឈើនឹងចោលអស់ស្លៀកអញ្ចឹងបោចបានមកកណាត់ហើយស្លៀកដល់អញ្ចឹងនាងនឹងឃើញស្អាតដាក់មកផ្ទាំងទៀតឃើញកាន់តែស្អាតទៀតជ្រះថ្លាហ្មងអូយស្អាតណាស់និគុណម្ចាស់ត្រូវនឹងពណ៌សបុលខ្ញុំកណាសូមប្រាថ្នាឲ្យកើតជាតិណាណាឲ្យស្អាតដាច់គេប្រុសណាមើលឃើញខ្ញុំកុំឲ្យទុកស្មារតីបានឲ្យងឿញអាទាំងអស់អើយមែនយោម៉ាយ
លោកប្រាថ្នាថាឲ្យសេចក្តីប្រាថ្នានោះបានសម្រេចចុះហើយមែនញោមនាងនឹងជំនន់ព្រះល្បីណាស់នាងមកមកតន្ត្រីនឹងបើថាប្រុសប្រុសណាឃើញវិញអស់បើថាដាំបាយបាយខ្លោចឥឡូវបើថាដើរទៅណានោះផងទៅទិញអីនោះវាហួសផ្លូវឥឡូវនាងនឹងវាស្អាតខ្លាំងណាស់មានរឿងវែងឆ្ងាយប៉ុន្តែលើកសង្ខេបមកប៉ុណ្ណេះចង់បញ្ជាក់ថាដែលនាងមានរូបស្អាតនឹងអានិសង្ឃមកពីសម្ពុតពីផ្ទាំងនោះឃើញទេអាហ្នឹងសវណ្ណតារីឯសុរូបតាកើតឡើងមករូបល្អមែនកភួនជើងធំជាងផ្លូវខ្លួនវែងជាងខ្លីខ្លីវែងជាងខ្លួនណាជើងវែងជាងខ្លួនខ្លួនវែងជាងជើងណាអត់ទេល្មមសំរុំរូបស្អាតដូចវិសាខាណោះបញ្ចពិតកល្យាណីស្រីមានលម្អ5ប្រការណាញោមមនុស្សយើងវាស្អាតកើតឡើងមកស្អាតវាសំរៀងសំរើដូចវិសាខាញោមមកអង្គុយជាមួយចៅកម្មអាយុ120ហើយនៅច្រឡំគ្នាអើហើយយើងស្រុកយើងមានអីអត់អា120អង្គុយច្រឡំចៅកម្មហ្នឹងពេលស្រុកនេះក្រែងមានដឹងឯស្រុកអាត្មាខំមានទេតែ100ហ្នឹងអង្គុយជាមួយចៅហ្នឹងបើចៅមិនគ្រាទេបើមិនផ្ងាក្រោយផ្កាត់មុខឥឡូវហើយកាន់កសែងចាំជូតទឹកមាត់ឲ្យទៀតផងនោះប៉ិនវិសាខាអត់ទេណាញោម120ហើយនៅអង្គុយជាមួយចៅកម្មនៅតែច្រឡំគ្នាឡើយទេណាតើតែងើបឡើងជ្រត់ក្បាលជង្គង់បានគេដឹងថាអូវិសាខាមួយនេះសោះចង់ប្រឡំចៅដែរណាហើយចឹងនាងរូបស្អាតហ្នឹងមកពីអីមកពីអានិសង្ជ័យវរៈទាននិងភេសជ្ជៈទាននាងធ្លាប់ធ្វើកឋិនពីមុនមកបានកាត់ឡើងរូបស្អាតគ្មានណាចង់អាក្រក់ទេញោមហើយក៏ប៉ុន្តែរូបស្អាតមកពីបនចាស់វាហុចឲ្យណាបានកាត់មកស្អាតស្រាប់ដល់ឡើយត្រូវប្រេងត្រូវម្សៅត្រូវអលង្ការឡើងមកកម្រិតទៀតហើយវាសបោគ្រឿងអលង្ការនឹងទៀតណាអ្នកធ្វើកឋិនអានិសង្ជ័យទី3គេថាសសនឋានណាសន្តានត្រង់ព្រៃវិលលមមមានន័យថាមិនវែងពេកមិនទាបពេកមិនទឿពេកមិនធំពេកមិនតូចពេកមិនស្ដើងពេកដូចឈើចាក់ថ្មិញហើយក៏មិនទឿពេកដូចបាល់ដូចបាវស្រូវអត់ទេរៀងសមល្មមប្រទេសណាចូលចិត្តអីកើតឡើងចុងបើប្រទេសណាគេឆ្លាញ់សក់សយើងកើតឡើងសក់សឯងមិនបាច់ចាំទិញឆ្នាំលាបទេភ្នែកព្រះឲ្យទៀតហ៎ហើយបើកើតឡើងប្រទេសណាគេចង់បានសាច់ខ្មៅខ្មៅឯងអញ្ចឹងទៅគឺថាកើតឡើងសមស្អាតគ្រប់ទីកន្លែងទាំងអស់អានឹងហើយសុខសន្តឋានៈរូបរាងកើតឡើងមិនទឿមិនវែងមិនធាត់ពេកមិនក្រែមួយដេកតឯងណាណាញោមហាហើយដល់ឡមួយទៀតចក្រវត្តិរាជាហោតិរមែងបានកើតជាស្ដេចចក្រពតជាសេដ្ឋីជាអ្នកធំជាអាយឥដំជាលោកជំទាវណោឃើញណាអញ្ចឹងរឿងយសៈតំណែងវាតលយើងមានបនដែរវាមិនមែនចេះតែបានមកអ្នកអត់បនទេអានិសង្ឃមួយទៀតគេហៅតតិខបញ្ញាវិសារតោកើតឡើងមានបញ្ញាឆ្លាតព្រោះតែមានបញ្ញាឆ្លាតហើយបានអ្វីសពយ៉ាងបានយោបានស័កបានតំណែងបានទ្រព្យសម្បត្តិអានិសង្ឃចុងក្រោយគឺយើងបានជួបប្រពុតអង្គណានឹងបានកើតជាប្រុសបានបួសជាអិហេតិកៈផ្ទាល់ពីប្រពុតណាញោមណែអានិសង្ឃកឋិនបានច្រើនអញ្ចឹងហើយញោមញាតជ្រះថ្លាអ្នកខ្លះលើសនឹងទៀតត្រង់ប្រគិនភេតិជ្ជៈប្រសង់ប្រគិនចង្ហាន់ប្រសង់ជំរាបសួរគ្នាចេះអនុគ្រោះអ្នកខ្លះមានឡានមានអីជួយដឹកយាយដឹកតាអូបានសេចក្តីសុខចម្រុងចម្រើនលើសនឹងទៀតណាញោមប៉ុន្តែទោះជាយ៉ាងណាក៏ញោមខំរសាចិត្តគេថាធ្វើកឋិនកុំឲ្យកពប់វាមានស្ដេចមួយអង្គកាលពីសម័យដើមស្ដេចនោះនិយាយពីមានឫទ្ធិអំណាចខ្លាំងណាស់ញោមអើយបានកើតជាស្ដេចប៉ុន្តែទោះស្ដេចនឹងមុខកញ្ញូវមុខកញ្ញូវឲ្យខ្មៅឯងមុខអាក្រក់ជាងអាត្មាទៀតប៉ុន្តែមានអំណាចខ្លាំងមានអំណាចខ្លាំងណាស់ជាស្ដេចចក្រពតហើយសួរថាលោកហេតុអីបានជាកើតជាស្ដេចមានអំណាចខ្លាំងប៉ុន្តែមុខកញ្ញូវម្ល៉េះគេថាពីជាតិមុនគាត់នឹងជ្រះថ្លានឹងគេហែកឋិនហើយដល់អញ្ចឹងគាត់អត់មានលុយសោះគាត់ក្រគាត់បានភ្លុកតម្រៃប្រប៉ិនមេដៃគាត់អង្គុយឆ្លាក់ធ្វើម្ពងដាក់មជុលហើយគាត់ដល់តែពេលគេហែកឋិនគាត់ហែអាភ្លុកតម្រៃនឹងមកដែរពីព្រោះពិខុសង្ឃលោកត្រូវមានបរិខារសម្រាប់ដាក់មជុលអីដែរនោះណាគាត់ហែមកអង្គុយអ្នកដើរកាន់ប្រប៉ិនមេដៃទៅជាមួយគេអញ្ចឹងហើយគេអនុមោទនាសាធុអីគាត់ទៅជាមួយគេប្រប៉ិនមេដៃអញ្ចឹងជ្រះថ្លាមុខឲ្យប្រប្រំសបាយណាស្រាប់តែមានអ្នកមាត់ខូចមានអ្នកមាត់ខូចដែរមកស្អីហ៎កឋិនប៉ិនមេដៃអត់ចេះខ្មាស់គេងាប់អញហ៎ហែកឋិននេះគេដែរប៉ិនមេដៃអត់ចេះខ្មាស់គេឯនេះដោទឹកមុខតែមកអញវាក្រអត់មានលុយធ្វើប៉ុនមានតែភ្លុកតម្រៃម្ដុំហើយមានអាអ្នកមកបង្អាប់អញ្ចឹងទៀតខឹងឲ្យឆេវហ្មងអញខឹងហ៎កុំតែកដាជំនុំចំណោមអញបីផ្អើលគេហ្មងប៉ិនតែកដាជំនុំចំណោមអញទ្រាំម្លោះឲ្យមុខកញ្ញូវរហូតលែងរីករាយអាណាអនុមោទរាណាអាក់លែងរីករាយវេកឋិនក៏មុខកញ្ញូវហែកឋិនក៏មុខកញ្ញូវជាប់កឋិនក៏មុខកញ្ញូវយ៉ាងកាញ់មុខកញ្ញូវមកទៀះទាំងមុខកញ្ញូវប្រហើយមកខឹងប៉ណ្ណាចិត្តជ្រះថ្លាពីមុនហ្នឹងដែលនាំឲ្យខ្លួនឯងបានកើតជាស្ដេចចក្រពតប៉ណ្ណាវាទោះអាមុខកញ្ញូវចុងក្រោយហ្នឹងវាជាប់អាពូជកញ្ញូវហ្នឹងមកទៅបានជាកើតឡើងចេះតែមុខកញ្ញូវចឹងដែរណាញោមអញ្ចឹងយើងធ្វើកឋិនចង់ឲ្យបានបន់ពេញរសាចិត្តអប់រំទុកឲ្យហើយ
នៃទី1តាំងពីធ្វើដំណើរទៅមកប្រយ័ត្នប្រយែងមានស្មារតីគ្រប់គ្រាន់តាមផ្លូវកុំឲ្យប៉ះពៀនទីទួចទៅវាកើតរឿងឈ្លោះទាស់តែងនាំឲ្យកកល្អចិត្តនឹងមួយហើយមួយទៀតការហែកឋិនប្រយ័ត្នដែរពីព្រោះមានអ្នកខ្លះអាឡ័យអនុមោទនាពីណាលូកកប៉ៅយកកបោបាទដល់ឲ្យស្ទាបកប៉ៅឃើញស្ដាំងលែងសាធុចេញមកខ្មៅអែហើយមានអ្នកខ្លះអាទូរស័ព្ទគេទំនើបគេថតក្រាប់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 ហើយគេដាក់ពុកគេទៅផ្ទះបន្តិចទៅគេងើបឡើងថតក្រាប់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 មិនដឹងថាភ្លេចខ្លួនឯងឬពីណាលូកយកក៏មិនដឹងស្រាប់តែយូររកទូរស័ព្ទអត់ឃើញលែងសបាយបដោយអញទំទិញមួយថ្ងៃនោះមិនទាន់ចលងយករូបទៅផ្ដាត់ផងឥឡូវខឹងបានទូរស័ព្ទមួយបាត់ទាំងហើយទៀតដល់តលែងវេកថាអ្នកខ្លះចេញមកក្រៅពហិយពីណាយកស្បែកជើងបោហើយទៀតកាន់តែមែនតែនណាអញទំទិញម្សិលមិញថាពាក់ឲ្យចូលកាមេរ៉ាមកលោះហើយខឹងជូនកាលចណែននឹងប្រសងចណែននឹងអាចារ្យឃើញប្រសងឃើញអាចារ្យទៅរយៈពាក់យាយនោះផ្អែមល្ហែមរយៈពាក់យាយនោះឲ្យស្និទ្ធស្នាលហើយបើគេអ្នកមានគេអ្នកនេះអូមើលរយៈពាក់អង្គគេឯងនេះលោកមិនស្ដីរោឯងលោកមើលឯងជូនកាលខឹងថ្នាំងថ្នាំងលោកឯងរត់ទៅទឹកហូបគ្មានគេស្ដិតទឹកដងដល់ទៅពេលបាយគេនោះមានវងស្រួតឯងដើររោចាស់ដល់ព្រះខ្លួនឯងអានឹងឧបមាទេណាមិនមែនមែនតែនេះអានឹងឧបមាទេហើយដល់ហើយចឹងទៅខឹងលោកផងខឹងអីផងទៅលោកមើលលោកក្រាលក្រងទៅស្រាប់ទៅលោកស្រាយត្រៃគេចំណាំទៀតពូអញខំអង្គុយវិច្ឆិកមកយប់ខ្ញុំបានដេកឥឡូវលោកអត់ក្រាលត្រៃអញទៅក្រាលត្រៃគេខឹងលោកនឹងទៀតថ្ងៃគាត់អញលេងហែទៅវត្តហ្នឹងចឹងទៅប្រយ័ត្នទៅវាចូលអរូបមន្តមុខកញ្ញូវមិញណាញោមចឹងខ្លាចកើតឡើងមុខកញ្ញូវអានេះអាត្មាគាត់ប្រហើប្រាប់ទេបើយើងអាចរកមធ្យោបាយសម្រាប់ទុកទល់បានយើងរកឲ្យហើយឧបមាថាបើហែទៅឆ្ងាយបើគេមិនទទួលទឹកទេទិញទឹកដាក់ទៅឲ្យហើយកុំឲ្យយើងធ្វើម៉េចកុំឲ្យមុខកញ្ញូវបានណាហើយបើគេមកឲ្យបាយហូបទេវិចបាយទៅឬដាក់លុយយ៉ាងទិញបាយហើយមាននំមានអីចឹងទៅហើយទៅគេមិនសូវរាក់ទាក់យើងរាក់ទាក់អានគេទៅណាហើយយើងចេះតែធ្វើឲ្យញឹមធ្វើម៉េចកុំឲ្យវាចូលអរូបមន្តធ្វើកថាមុខកញ្ញូវដូចម៉ាញ់អញ្ចឹងណាឲ្យវាសប្បាយឲ្យចប់ចង់ចប់ដើមអញ្ចឹងទៅរមែងបានអានិសង្ឃច្រើនអញ្ចឹងញោមញាតពុទ្ធបរិស័ទទាំងអស់មានតំណាងហើយមានវាសនាហើយកើតមកប្រពុតបរិនិព្វានទៅជាង2000ឆ្នាំប៉ុន្តែចាប់ពីពេលនេះទៅណានាមានស្មារតីបានស្ដាប់ធម៌ព្រះតន់តែនឹងលែងវិលទៅនរកប្រែតហើយលែងទៅអសុរកាយលែងទៅដេរិឆានហើយដើរតាមស្នាមព្រះចេញផុតពីនរកប្រែតលែងវិញវាន់ហើយញោមលែងកើតជាមនុស្សខ្វាក់ខ្វាន់ខ្វង់ថ្លង់កហើយចេញឈឿនជើងតំណាដើរតាមស្នាមផ្លូវប្រពុតដើម្បីនាំខ្លួនចេញអំពីសេចក្តីទុកកើតជាមនុស្សទេវតាមនុស្សទេវតាជាតិចុងក្រោយបានជួបប្រពុតអង្គណាហើយយើងចូលជ្រកក្រុមតុងជ័យនៃព្រះពុទ្ធសាសនាយើងលែងទៅនរកយើងលែងទៅប្រែតហើយអញ្ចឹងញោមភ្លឺស្វាងហើយណាញោមណាចាប់ពីពេលនេះទៅជ្រកក្រុមមនុស្សពធទោះបីយើងជឿសាសនាជឿជំនឿណាក៏ដោយប៉ុន្តែព្រះពុទ្ធយើងសំដែងរួចស្រេចគឺត្រូវទាំងអស់ទីបំផុតជីវិតយើងត្រូវតែស្លាប់ទាំងអស់គ្នាហើយក្រោយពីស្លាប់ទៅអ្នកឯងជឿសាសនាណាក៏ត្រូវតែប្រព្រឹត្តទៅតាមកម្មដែរហើយយើងកម្មធ្វើម៉េចវាអញ្ចឹងហើយអញ្ចឹងយើងអ្នកលុបភ្លើងយើងអ្នកក្តៅបើដូច្នេះញោមញាតបានធ្វើបុណ្យនេះយើងបានបុណ្យច្រើនហើយចែកបុណ្យនឹងជា2មកផ្នែកឧទ្ទិសជូនមេត្តាបិតារបស់យើងឲ្យគាត់បានទទួលលទ្ធមនុញ្ញផលកុសលផលបុណ្យនេះណែបើសិនជាម៉ែឪយើងដូនតាយើងនៅរស់ឃើញកូនឃើញចៅមកវត្តធ្វើបុណ្យអង្គុយសាផ្ទះបំណំស្ដាប់លោកទេអញ្ចឹងមិនដឹងថាគាត់សប្បាយរីករាយប៉ុណ្ណាទេអូកូនអញដើរតាមកលងធរល្អណាស់ប៉ុណ្ណឹងកាលគាត់នៅរស់យើងមិនសូវស្គាល់វត្តដែរជួនកាលណាឲ្យដល់ពេលយើងចាប់ដើមចូលបុណ្យចូលវត្តបាទគាត់ស្លាប់បាត់ទៅហើយបើដូច្នេះហើយយើងឧទ្ទិសសេចក្តីល្អរបស់យើងទៅនឹងឲ្យបានដល់ឪពុកដល់ម្ដាយយើងឲ្យគាត់បានទទួលសេចក្តីមនុញ្ញផលកុសលផលបុណ្យកើតជាមនុស្សទេវតាសោយសម្បត្តិទឹកក្នុងសុគតិភពចុះឯប្រគុណម្ចាស់គ្រប់ព្រះអង្គដែលគង់ក្នុងទីនេះឬក៏និមន្តមកពីទីដទៃសូមឲ្យទេវតាជួយថែអាសាការពារប្រគុណជាអង្គម្ចាស់គ្រប់ព្រះអង្គនឹងឲ្យបួសថែរសាសាសនានៅរហូតចាស់ព្រឹកចាស់ព្រេងឆាន់ជែកលបូតឆាន់ពូតលបេះខ្មោចចាញ់តម្រេះធ្វើមិនត្រូវឲ្យនៅរសាសាសនាកំឲ្យអង្គណាសឹកបានឲ្យសោះដូចសេចក្តីប្រាថ្នាហើយចំណែកញោមញាតពុទ្ធបរិស័ទទាំងអស់ដែលបានអញ្ជើញមកឯកឧត្តមលោកជំទាវអ្នកអញ្ញាលោកលោកស្រីទាំងអស់រត់ទទួលទានចេះតែមានចេះតែបានកើតកាលវិលគុំតិចតិចុំកំឲ្យស្គាល់ពាក្យថាក្រថាលំបាកថាតោកយ៉ាថាវេទនាថាកំព្រាថាកំសត់ថាព្រាត់ប្រាសនិរិះចាក់ចោលបងប្អូនកូនចៅញាតផៅសន្តានព្រៀងមានប្តីស្រីអីកំឲ្យមានឯសោះឲ្យជួបជុំក្នុងក្រុមគ្រួសារជួបតែសុខជួបតែចម្រើនជួបតែសុភមង្គលតរៀងទៅញោមញាតពុទ្ធបរិស័ទទាំងអ្នកជួយចាត់ជួយចែងជួយតុបជួយតែងលីសែងលើកទុកលើកដាក់លៀងចានលៀងឆ្នាំងលៀងប៉ាន់លៀងពេងចិត្តប្លែកផ្លែឈើជួយដាំជួយស្លជួយស្លុកបងប្រហុកបងអំបិលបងប៊ីចេងទាំងចាស់ទាំងក្មេងជាវិជាវចៈអ្នកខ្វល់ខ្វាយរត់ទុកបំរើភ្ញៀវបំរើប្រសងក្នុងកម្មវិធីបុណ្យអ្នកថតរូបអ្នកថតវីដេអូអ្នកបើកមីក្រូអ្នកបើកកាមេរ៉ាអ្នកបើកធំបាអាសាកន្ទ្រឹមកន្ទ្រាក់យៈកន្ទ្រាក់អារម្មណ៍ត្រំដីតន្ត្រីពិនពិនអានិតកងស្គរត្រជបៃឈ្មោះខំអ្នកដេញអ្នកដំអ្នកប្រគំអ្នកផ្លំអ្នកកូនលបាញ់លបាំងឆៃយ៉ាំឡាំជាកេស្រេចហោហេពេញទឹកពេញដីយាយតាកូម៉ា
ារាកុមារីមានតាំងពីអ្នកមានយានជំនិះមានម៉ូតូសេក្លូឡុងវីតាសាវ៉ាសុយស្គីកាមរីតូយ៉ូតាលិចស៊ីយានជំនិះហាំមឺដឹកយាយដឹកតាដឹកអាចារ្យដឹកប្រសងអង្គសាមណេរក្នុងកម្មវិធីបុណ្យអ្នករៀបចំទៀនធូបបាយសីប្រៃមលូស្លាអាសនៈថ្វាយប្រសងព្រះអង្គក្នុងទីនេះសន្និសុខសណ្ដាប់ធ្នាប់និងពុទ្ធបរិស័ទខ្វល់ខ្វាយទាំងអស់ប្រាថ្នាប្រយោជន៍ណាពរណាសូមទេវតាជួយថែរក្សាការពារឲ្យបានសម្រេចជាពិសេសមានបំណងប៉ុនប៉ងខ្សឹកខ្សៀវនៅក្នុងចិត្តអធិដ្ឋានគិតយ៉ាងណាដែលអាត្មាមិនដឹងទេនោះក្តីក៏សូមឲ្យសេចក្តីប្រាថ្នានោះសម្រេចរៀងៗខ្លួនកុំបីខានការសំដែងសន្មតថាចប់អេវ៉ាំង